បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងគឺថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាគឺខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យប្រើប្រាស់កម្មវិធីមួយគឺកម្មវិធីនេះមានឈ្មោះថានេះ Windows Share Filmora អញ្ចឹងគឺកម្មវិធីនេះគឺវាចេញរៀងយូរដែរហើយប្រហែលជាមួយឆ្នាំជាងដែរហើយប៉ុន្តែថាបងប្អូនមួយចំនួនក៏អត់ទាន់ដែរធ្លាប់បានប្រើប្រាស់ទៅលើវាក៏អត់ទាន់ដឹងអត្ថប្រយោជន៍វាយ៉ាងម៉េចទេហើយកម្មវិធីនេះគឺវាមានទំហំតូចមែនតើគឺវាតូចជាងកម្មវិធីផ្សេងបើសិនជាបងប្អូនថាកុំព្យូទ័ររបស់បងប្អូនទៅឡើងកម្មវិធី Premiere ឬក៏ Sony Vegas ឬក៏ After Effects អីអត់បានយើងអាចទៅឡើងកម្មវិធី Windows Share នេះបានប៉ុន្តែចំពោះ Windows Share ដែលខ្ញុំប្រើនេះគឺខ្ញុំប្រើ Windows Share Filmora មានកម្មវិធីមួយទៀតគឺ Windows Share Editor អញ្ចឹងគឺចំពោះកម្មវិធីខ្ញុំប្រើហ្នឹងគឺវាទាមទារ watermark ដែលគេហៅថា license ដែលខ្មែរយើងនិយមថាកម្មសិទ្ធិបញ្ញាហ្នឹងអាហ្នឹងគឺគេទាមទារឲ្យយើងទិញជាកញ្ចប់លេខកូដរបស់វាដូចកម្មវិធីកម្ចាត់មេរោគផ្សេងដែរអញ្ចឹងគឺចំពោះខ្ញុំគឺពេលដែលខ្ញុំប្រើគឺខ្ញុំត្រូវការ register វាគឺត្រូវដាក់បំពេញ serial ដូចកម្មវិធី IDM ដែរអញ្ចឹងគឺខ្ញុំគិតថាកម្មវិធីនេះល្អមែនតើហើយបើសិនជាបងប្អូនចង់បានបងប្អូនអាចទៅ download បានក្នុង Google បាទហើយចំពោះកម្មវិធីនេះគឺវាប្រហែលទៅនឹងកម្មវិធី Adobe Premiere ដែរគឺវាអាចឲ្យយើងកាត់ green background ឬក៏យើងអាច add video ឬក៏ music ឬក៏នេះរូបភាពអីចូលក្នុងកម្មវិធីទាំងអស់ក្នុងពេលតែមួយហើយយើងអាចធ្វើ slide ធ្វើ logo ធ្វើរូបភាព 3D អីបានដូចកម្មវិធីផ្សេងដែរប៉ុន្តែអាហ្នឹងបើសិនជាបងប្អូនអត់ទាន់ចេះប្រើគិតថាពិបាកហើយចំពោះខ្ញុំពេលខ្ញុំដោនមកដំបូងខ្ញុំគិតថាពិបាកប្រើដែរតែពេលឥឡូវគឺខ្ញុំបានយល់ដឹងទៅលើវាខ្លះហើយបើសិនជាបងប្អូនចង់ដោនវាខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយឥឡូវជាមួយខ្ញុំបង្ហាញបងប្អូនថានេះឥឡូវខ្ញុំបាននេះយក text នេះយកមកដាក់គឺយើងអាចសរសេរអក្សរបាននេះហើយបើសិនជាបងប្អូនចង់ចេះប្រើលើការសរសេរ text នឹងឬក៏ការធ្វើ intro ក្បាលវីដេអូឲ្យអាច comment មកខ្ញុំនឹងបង្ហាញអំពីរបៀបនៃការធ្វើនៅលើកម្មវិធីនឹងឥឡូវនេះគឺ intro ដែលខ្ញុំបានធ្វើសាកល្បងទេហ្នឹងហើយកម្មវិធីហ្នឹងគឺវាស្រួលប្រើមែនតើវាមានទំហំតូចហើយវាអាចឲ្យយើង render វីដេអូទៅបានស្រួលទៀតវាអត់ដូចកម្មវិធីផ្សេងទេអញ្ចឹងគឺបើសិនជាបងប្អូនចង់បានគឺយើងបើសិនជាអ្នកដែលមើលវីដេអូខ្ញុំតាម YouTube ក្នុងកុំព្យូទ័រអញ្ចឹងខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំឬក៏សិនជាបងប្អូនចង់បានបងប្អូនចូលទៅ search ទៅនេះយើងដាក់វាពាក្យថា Windows Share Filmora ហ្នឹងមកហើយចុច enter មកអញ្ចឹងកម្មវិធីនេះវាមានច្រើនពេលយើងចូលទៅដល់គឺវាមាននេះវាមាន Office Windows Share នេះកម្មវិធីហ្នឹងគឺនេះ download Filmora Video Editor Free ហ្នឹងគឺកម្មវិធីដែលខ្ញុំចង់ណែនាំបងប្អូនប្រើហ្នឹងគឺនេះកម្មវិធី version មួយនេះហើយកម្មវិធីមួយនេះគឺកម្មវិធីមិនមែនកម្មវិធីខ្ញុំប្រើទេគឺអាហ្នឹងគឺ Filmora Video Editor អាហ្នឹងគឺខ្ញុំអត់ដែលប្រើអាហ្នឹងទេប៉ុន្តែកម្មវិធីវាផ្សេងគ្នាវាមានមុខងារផ្សេងគ្នាហើយឬក៏បងប្អូនចង់ down អាមួយនេះក៏បានដែរនេះអញ្ចឹងខ្ញុំនឹងដាក់ link Windows Share Filmora download 2019 Laster for Windows 10 Windows 8 Windows 7ហ្នឹងអញ្ចឹងខ្ញុំដាក់ link នេះឲ្យបងប្អូន download ហើយបើសិនជាបងប្អូនចង់ download អានេះក៏បានដែរ Filmora Video Editor នេះក៏បានដែរខ្ញុំនឹងដាក់ link ឲ្យដែរហើយខ្ញុំដាក់ link ទាំង3ហ្នឹងហើយdownload Filmora Video Editor នេះ free នេះអាហ្នឹងគឺខ្ញុំអត់បានដឹងថាវាប្រើយ៉ាងម៉េចទេព្រោះខ្ញុំអត់ដែលដឹងដែរប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យបងប្អូន download ហ្នឹងគឺនេះមួយនេះគឺខ្ញុំនឹងដាក់ link វានៅលើគេបងក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងគឺក្នុងវីដេអូក្រោយខ្ញុំនឹងបង្ហាញប្រាប់បងប្អូនអំពីរបៀបនៃការប្រើប្រាស់កម្មវិធីផ្សេងទៀតអញ្ចឹងសូមអរគុណសូមបញ្ចប់តែប៉ុណ្ណឹងជួបមួយខ្ញុំនៅវីដេអូបន្តទៀត